ម៉ែរថយន្តកម្ពុជាទាំង5សម្រាប់ឆ្នាំ2022 View កាន់តែច្រើនចំនួនលុយកាន់តែច្រើន Download កម្មវិធី BitTube Elite ជាមួយនឹង Android និង iOS ដើម្បីងាយស្រួលក្នុងការរកទិញឡានយើងគួរតែស្គាល់អំពីម៉ាកយីហោរបស់រថយន្តជាមុនសិនដូច្នេះនៅខាងក្រោមនេះគឺជាម៉ាកយីហោទាំង10សម្រាប់ឆ្នាំ2022និងចំណាត់ថ្នាក់របស់ឡានទាំងអស់នេះគឺផ្អែកទៅលើការវិតម្លៃរបស់ម៉ាកនីមួយៗដោយការគិតអំពីពិន្ទុសុវត្ថិភាពភាពជឿជាក់និងតម្លៃម៉ាករថយន្ត Honda រថយន្ត2គ្រឿងរបស់ម៉ាក Honda ដែលគេវិតម្លៃថាជារថយន្តល្អបំផុតនាពេលបច្ចុប្បន្ននោះគឺប្រភេទរថយន្ត Civic និង Accord Honda Civic គឺជាប្រភេទរថយន្តល្អបំផុតជាមួយនឹងការសន្សំសំចៃប្រេងដ៏ល្អឥតខ្ចោះនិងម៉ាស៊ីនដែលមានធម្មពលខ្លាំងជាងគេចំណែកឯ Honda Accord គឺជាប្រភេទ Sedan ខ្នាតមធ្យមដែលជាប់ចំណាត់ថ្នាក់លេខ1ជាមួយនឹងទំហំទុកទំនិញនិងកន្លែងសម្រាប់ជិះធំទូលាយទី2ម៉ាករថយន្ត Mazda Mazda គឺជាម៉ាករថយន្តដែលមានតម្លៃទាបជាងគេបំផុតមួយដែលវាចាប់ផ្ដើមល្បីនៅក្នុងរយៈពេលប្រមាណឆ្នាំចុងក្រោយនេះសម្រាប់ម៉ាក Mazda មានរថយន្ត2គឺ Mazda 3និង Mazda 6ដែលជារថយន្តដែលជាប់ចំណាត់ថ្នាក់លេខ2ដែលវាមានម៉ាស៊ីន Standard ល្អឥតខ្ចោះជាមួយនឹងការបើកបរងាយស្រួលលឿននិងស្រាលទី3ម៉ាករថយន្ត Dodge ម៉ាកនេះមាន model តែ2ប៉ុណ្ណោះដែលវាមានលក្ខណៈពិសេសគឺ Challenger និង Charger model ទាំងពីរនេះគឺជារថយន្តដែលមានលក្ខណៈទាក់ទាញខ្លាំងផងដែរម៉ាករថយន្ត Toyota Toyota គឺជាក្រុមហ៊ុនផលិតរថយន្តដ៏ពេញនិយមបំផុតមួយនៅក្នុងពិភពលោកនៅក្នុងម៉ាកនេះគឺវាមានប្រភេទរថយន្តជាច្រើនដូចជា Corolla Camry និង Pro ដែលជាស៊េរីឆ្នាំ2022នៅក្នុងចំណោម model ទាំង3 Camry គឺជារថយន្តលក់ដាច់ជាងគេមួយនៅក្នុងប្រទេសអាមេរិកបន្ទាប់ពីរថយន្ត Corolla សម្រាប់ model ទាំងពីរនេះពួកវាមានការរចនាបានយ៉ាងល្អនិងមានសុវត្ថិភាពនិងមានតម្លៃសមរម្យបំផុតហើយសម្រាប់ Pro វិញគឺជារថយន្តកូនកាត់ដែលផលិតបានជោគជ័យដំបូងគេនៅលើពិភពលោកជាងក្រោយនោះគឺ Subaru Subaru គឺជាម៉ាករថយន្តដែលមាន model ល្អបំផុត3ដូចជា Subaru BRZ Impreza និង Legacy Subaru BRZ គឺជាប្រភេទរថយន្ត Sport លំដាប់កំពូលហើយវាមានម៉ាស៊ីនខ្លាំងសម្រាប់ការគ្រប់គ្រងល្អផ្ទៃខាងក្នុងប្រកបទៅដោយផាសុកភាពរីឯ model Impreza និង Legacy គឺសុទ្ធសឹងតែល្អដូចគ្នាពួកវាមានកន្លែងដាក់អីវ៉ាន់ធំទូលាយមានសុវត្ថិភាពនិងមានភាពទាក់ទាញបងអ្នកទាំងអស់គ្នាពេញចិត្តវីដេអូនេះក៏ផ្លិចធ្វើការចុច Like និង Subscribe Channel ទាំងអស់គ្នាម្នាក់មួយណាជួបគ្នានៅវីដេអូក្រោយ